តនីការឃោសនាបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាអាណត្តិទី4បានឈានដល់ថ្ងៃទី2ហើយនៅថ្ងៃទី11កុម្ភៈនេះមានគណៈបកនយោបាយ4ដែលបានចូលរួមឃោសនាបោះឆ្នោតប៉ុន្តែនៅក្នុងនោះមានតែគណៈបកប្រជាជនកម្ពុជាមួយគត់ដែលបានបើកយុទ្ធនាការឃោសនាជាទ្រង់ទ្រីធំក្នុងរយៈពេល2ថ្ងៃមកនេះសម្រាប់កោជបយុទ្ធនាការឃោសនាបោះឆ្នោតនៅថ្ងៃទី1មានភាពស្ងប់ស្ងាត់ល្អនិងគ្មានអំពើហិង្សានោះទេវ៉ាសំណប់លំអិតព័ត៌មានបើទោះបីជាមិនមានវត្តមានរបស់គណៈបកប្រឆាំងក្តីក៏ប៉ុន្តែយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភានីតិកាលទី4បានចាប់ផ្ដើមធ្វើឡើងនៅក្នុងគ្រប់ខណ្ឌទូទាំងប្រទេសកាលពីថ្ងៃទី10ខែកុម្ភៈដោយគ្មានអំពើហិង្សានោះទេហើយថ្ងៃទី11ខែកុម្ភៈនេះគឺជាថ្ងៃទី2នៃយុទ្ធនាការឃោសនាបោះឆ្នោតដែលមានរយៈពេល14ថ្ងៃបើផ្អែកតាមរបាយការណ៍របស់គណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតយុទ្ធនាការឃោសនាបោះឆ្នោតនៅថ្ងៃទី2នេះគឺមានតែគណៈបកប្រជាជនកម្ពុជាមួយគត់ដែលបានបើកយុទ្ធនាការហែកក្បួនឃោសនាជាទ្រង់ទ្រាយធំនៅក្នុងខេត្តស្វាយរៀងដែលស្ថិតនៅក្នុងភូមិភាគទី6ដោយមានអ្នកចូលរួមចំនួន558នាក់រថយន្ត52គ្រឿងនិងមេក្រូចំនួន6គ្រឿងដោយឡែកនៅថ្ងៃទី1នៃយុទ្ធនាការឃោសនាបោះឆ្នោតនេះគណៈបកប្រជាជនកម្ពុជាក៏បានហែកក្បួនជាទ្រង់ទ្រាយធំនៅក្នុងខេត្តតាកែវដែលមានអ្នកចូលរួមជាង1000នាក់រថយន្តជាង300គ្រឿងនិងម៉ូតូចំនួនជាង50គ្រឿងក្រៅពីនោះគណៈបករាជានិយមហ៊ុនស៊ិនប៉ែនរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋមិនបានឃោសនាជាទ្រង់ទ្រាយធំនោះទេត្បិតជាការបោះឆ្នោតអសកលប៉ុន្តែអ្នកនាំពាក្យគណៈបកនេះបានថ្លែងថាគណៈបកបានត្រឹមធ្វើសកម្មភាពចាក់មេក្រូផ្សព្វផ្សាយសារនយោបាយនៅតាមទីស្នាក់ការគណៈបករបស់ខ្លួនមួយចំនួនប៉ុណ្ណោះចំណែកឯគណៈបកពីរទៀតគឺគណៈបកខ្មែររួបរวมជាតិរបស់អតីតលោកញឹកប៊ុនឆៃនិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់គេពុំទាន់ឃើញមានធ្វើសកម្មភាពអ្វីធំដុំនៅឡើយដែរនៅក្នុងរយៈពេល2ថ្ងៃមកនេះបើយោងតាមរបាយការណ៍របស់គណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតសម្រាប់កោជបជាទូទៅយុទ្ធនាការឃោសនាបោះឆ្នោតនៅរយៈពេល2ថ្ងៃមកនេះបានប្រព្រឹត្តទៅដោយភាពស្ងប់ស្ងាត់និងគ្មានអំពើហិង្សានោះទេនៅក្នុងគ្រប់ខណ្ឌទូទាំងប្រទេសគូជំរាបជូនថាយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភានីតិកាលទី4មានរយៈពេល14ថ្ងៃដោយបានចាប់ផ្ដើមពីថ្ងៃទី10ហើយនឹងបញ្ចប់នៅថ្ងៃទី23កុម្ភៈខណៈដែលការបោះឆ្នោតនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី25កុម្ភៈការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាគឺជាការបោះឆ្នោតតាមបែបអសកលដែលមានតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ប្រមាណជាង10000នាក់និងសមាជិករដ្ឋសភា123រូបប៉ុណ្ណោះដែលមានសិទ្ធិបោះឆ្នោតដែលឡែកមេដឹកនាំអតីតប្រឆាំងនៅបរទេសដែលបន្តប្រើឈ្មោះបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយនៅរសៀលថ្ងៃទី11កុម្ភៈនេះមិនគាំទ្រដាច់ខាតនៅការរៀបចំការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី25កុម្ភៈឆ្នាំ2018ខាងមុខដែលបើតាមសេចក្តីថ្លែងការណ៍ដដែលការមិនគាំទ្រនេះពីព្រោះសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផ្ទុយពីស្មារតីរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាអង្គបោះឆ្នោតរួមមានអ្នកតំណាងរាស្ត្រនិងក្រុមប្រឹក្សាគុំសង្កាត់ពុំមែនជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋដែលកើតចេញពីការបោះឆ្នោតនិងជាចុងក្រោយគឺការអវត្តមានរបស់គណៈបកសង្គ្រោះជាតិដែលមានអាសនៈនៅរដ្ឋសភានៅក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ដែលជាអង្គបោះឆ្នោតព្រឹទ្ធសភាដើម្បីរៀបចំការបោះឆ្នោតមួយឲ្យមានការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ស្មើភាពអាចទទួលយកបានស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅក្នុងសេចក្តីថ្លែងការណ៍នេះក៏បានអំពាវនាវផងដែរដល់គណៈបកប្រជាជនកម្ពុជាឲ្យបញ្ចប់វិបត្តិនយោបាយនៅក្នុងស្មារតីរួបរวมផ្សះផ្សាជាតិធ្វើឲ្យបរិយាកាសនយោបាយល្អប្រសើរឡើងវិញដោយអំឡុងការបោះឆ្នោតកាលពីឆ្នាំ2015ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកចំនួន5រូបបានតាក់តែងនៅសេចក្តីស្នើច្បាប់ថ្មីមួយស្តីពីគណនេយ្យភាពនិងប្រសិទ្ធភាពនៃជំនួយនៅកម្ពុជានៅក្នុងឆ្នាំ2018នេះបើតាមសេចក្តីថ្លែងការណ៍របស់ពួកគេចុះថ្ងៃទី9កុម្ភៈនេះគឺជាវិធានការថ្មីមួយទៀតតែក្នុងក្របខ័ណ្ឌអង្គនីតិបញ្ញត្តិរបស់អាមេរិកមកលើរដ្ឋាភិបាលខ្មែរបន្ទាប់ពីរដ្ឋាភិបាលមហាអំណាចមួយនេះបានបិទទឹកការដល់មន្ត្រីខ្មែរមួយចំនួននិងបានបញ្ឈប់ជំនួយដល់កោះច្បងនាពេលកន្លងមកយើងស្ដាប់វ៉ាន់សុគន្ធាសមាជិកប្រសិទ្ធិអាមេរិកទាំង5រូបដែលបានតាក់តែងនៅសេចក្តីស្នើច្បាប់ថ្មីនេះរួមមានលោក Lindsey Graham លោក Dick Durbin លោក Ted Cruz លោក Ben Cardin និងលោក Patrick Leahy សេចក្តីស្នើច្បាប់ថ្មីនេះមានគោលដៅកម្រិតជំនួយមកកាន់រដ្ឋាភិបាលកម្ពុជាដោយសារតែសកម្មភាពនានារបស់ខ្លួននិងជាកិច្ចខិតខំប្រឹងប្រែងដើម្បីការពារសិទ្ធិនិងការទទួលខុសត្រូវដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជារួមទាំងការដោះលែងលោកកឹមសុខាអ្នកកាសែតនិងសកម្មជនផ្សេងៗទៀត
មួយវិញទៀតច្បាប់នេះក៏តម្រូវឲ្យមានការអនុវត្តបន្តនៅគោលនយោបាយបិទទឹកការលើមន្ត្រីកម្ពុជាដែលបានដាក់ចេញនៅក្នុងខែធ្នូឆ្នាំ2017រហូតដល់មានការបោះឆ្នោតសភាដោយសេរីនិងយុត្តិធម៌និងកំណត់ឲ្យបង្កកទ្រព្យសម្បត្តិរបស់បុគ្គលណាម្នាក់ដែលកម្រិតដោយគោលនយោបាយនេះផងដែរសមាជិកប្រសិទ្ធិអាមេរិកលោក Lindsey Graham បានចង្អុលបង្ហាញថាលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាបានស្លាប់បាត់ទៅហើយក្នុងពេលបច្ចុប្បន្ននេះដោយសារតែរដ្ឋាភិបាលកម្ពុជាស្ថិតក្រោមឥទ្ធិពលនិងការគ្រប់គ្រងរបស់ចិនតាមសមាជិកប្រសិទ្ធិអាមេរិករូនេះសេចក្តីស្នើច្បាប់ស្តីពីគណនេយ្យភាពនិងប្រសិទ្ធភាពនៃជំនួយនៅកម្ពុជាក្នុងឆ្នាំ2018នឹងជំរុញឲ្យមានការប្រើអំណាចរបស់ក្រសួងការបរទេសអាមេរិកឆ្លើយតបទៅនឹងការប៉ុនប៉ងរបស់ចិនដើម្បីធ្វើអាណានិគមកិច្ចលើប្រទេសកម្ពុជាចំណែកសមាជិកប្រសិទ្ធភាពដទៃទៀតស្ទើរបានសម្ដែងនឹងការយល់ឃើញថាសេចក្តីស្នើច្បាប់ថ្មីនេះគឺជាការឆ្លើយតបដ៏ស័ក្តិសមមួយទៅកាន់របបដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបំផ្លិចបំផ្លាញប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាក៏ដូចជាការរំលែកគណបកប្រឆាំងក្នុងនោះសមាជិកប្រសិទ្ធភាពលោកថេតគ្រូបានអះអាងថាលោកហ៊ុនសែននឹងចវាយនាយរបស់គាត់នៅក្នុងទីក្រុងប៉េកាំងមិនគួរមើលស្រាលលើដំណោះស្រាយរបស់អាមេរិកចំពោះការការពារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងអាស៊ីនោះឡើយរីឯសមាជិកប្រសិទ្ធភាពអាមេរិកម្នាក់ទៀតគឺលោក Dick Durbin បានបញ្ជាក់ថាអាមេរិកត្រូវតែផ្ញើសារមួយទៅកាន់រដ្ឋាភិបាលកម្ពុជាគឺថាសកម្មភាពទាំងអស់របស់រដ្ឋាភិបាលខ្មែរមិនអាចទទួលយកបានទេនិងត្រូវតែបញ្ឈប់ប្រតិកម្មទៅនឹងសមាជិកប្រសិទ្ធភាពអាមេរិកនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានអះអាងថាការខិតខំប្រឹងប្រែងរបស់ពួកគេទៅនេះគឺឆ្លុះបញ្ចាំងឲ្យឃើញច្បាស់ហើយពីទំនាក់ទំនងរវាងអាមេរិកជាមួយនឹងលោកកឹមសុខាលោកសុកអេសានបានសង្កត់ធ្ងន់ថាសមាជិកប្រសិទ្ធភាពអាមេរិកទាំងនេះកំពុងតែធ្វើសកម្មភាពដើម្បីការពារលោកកឹមសុខាដែលលោកចាត់ទុកថាគឺជាកូនចៅរបស់អាមេរិកសូមបញ្ជាក់ថាសេចក្តីស្នើច្បាប់ថ្មីរបស់ក្រុមសមាជិកប្រសិទ្ធភាពអាមេរិកនេះធ្វើឡើងក្រោយពីរដ្ឋាភិបាលអាមេរិកបានចាត់វិធានការ2លើករួចមកហើយមកលើរដ្ឋាភិបាលកម្ពុជាគឺការបញ្ឈប់ជំនួយមកកាន់កោជបនិងការបិទទឹកដីដល់មន្ត្រីកម្ពុជាមួយចំនួនមិនឲ្យចូលទៅកាន់ទឹកដីអាមេរិកចំពោះសេចក្តីស្នើច្បាប់ថ្មីនេះបិទថាក្នុងក្របខ័ណ្ឌអង្គនីតិបញ្ញត្តិក៏ពិតមែនក៏ប៉ុន្តែនៅពេលដែលវាត្រូវបានអនុម័តនោះច្បាប់នេះនឹងតម្រូវឲ្យនាយកប្រតិបត្តិស្ថាប័នហិរញ្ញវត្ថុអន្តរជាតិរបស់អាមេរិកនីមួយៗរារាំងនៅជំនួយនានាមកកាន់រដ្ឋាភិបាលកម្ពុជារហូតដល់មានការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌កម្ពុជាអាចប្រឈមនឹងការលំបាកនៅក្នុងការតាក់ទាញវិនិយោគិននៅពេលអនាគតប្រសិនបើប្រទេសនេះមិនបង្កើនកិច្ចខិតខំប្រឹងប្រែងនៅក្នុងការបង្ក្រាបលើទំនិញក្លែងក្លាយនិងបញ្ជ្រាបការយល់ដឹងអំពីបញ្ហានេះនោះទេនេះបើតាមលោក George Edgar ឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាថ្លែងនៅក្នុងព្រឹត្តិការណ៍ស្តីពីកម្មសិទ្ធិបញ្ញាដែលរៀបចំឡើងដោយសភាពាណិជ្ជកម្មអឺរ៉ុបនៅក្នុងសប្តាហ៍នេះចំណែកអនុប្រធានគណៈកម្មាធិការថែរក្សាសុខភាពសមាជិកសភាពាណិជ្ជកម្មអឺរ៉ុបបានបញ្ជាក់អំពីសារៈសំខាន់នៃការបញ្ឈប់ឱសថក្លែងក្លាយដែលបណ្ដាលឲ្យស្លាប់មនុស្សជាង1លានអ្នកជារៀងរាល់ឆ្នាំនៅលើពិភពលោកយ៉ាងណាក៏ដោយលោកអែមវុធីអ្នកជំនាញឱសថនៅគណៈកម្មការប្រឆាំងទំនិញក្លែងក្លាយនៃក្រសួងមហាផ្ទៃបានថ្លែងថាលោកគិតថាវាជាកាតព្វកិច្ចរបស់ប្រទេសនាំចូលប្រទេសនាំចេញនិងក្រុមហ៊ុនឯកជនដែលបានរងផលប៉ះពាល់ដោយសារតែទំនិញក្លែងក្លាយចំណែកចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកមិញនេះបានប្រមានជាថ្មីតាមបណ្ដាញសង្គមដកហូតតួនាទីមន្ត្រីរបស់លោកចាប់ពីរដ្ឋមន្ត្រីដល់អភិបាលស្រុកបើមិនអនុវត្តវិធានការកណ្ដាប់ដៃដែកលោកបំបត្តិការកែច្នៃរថយន្តខុសបច្ចេកទេសជាការប្រមានបន្ទាប់ពីលោកប្រកាសឲ្យចាត់វិធានការលោកបំបត្តិការកែច្នៃរថយន្តខុសបច្ចេកទេសដឹកទំនិញដែលនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជាញឹកញាប់សូមស្ដាប់សឿងភារៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាចំពោះរថយន្តតទ្រង់និងកាត់តកែច្នៃទាំងអស់បើឃើញមានបើកបរនៅខេត្តណាឬស្រុកណាគឺត្រូវចាប់ទុកទាំងអស់ទាំងរដ្ឋមន្ត្រីទាំងចៅហ្វាយខេត្តចៅហ្វាយខណ្ឌទាំងចៅហ្វាយស្រុកគឺត្រូវទទួលខុសត្រូវបើមិនចាត់វិធានការទេគឺប្រឈមនឹងការដកហូតតួនាទីមុខតំណែងបើតាមប្រមុខរដ្ឋាភិបាលគិតត្រឹមថ្ងៃទី10ខែកុម្ភៈឬមួយថ្ងៃបន្ទាប់ពីការប្រកាសគឺមានរថយន្តកែច្នៃដាក់ទ្រង់សណ្ដោងធំខុសបច្ចេកទេស81គ្រឿងដែលបានកាត់ទ្រង់ចេញនិងរថយន្ត76គ្រឿងទៀតត្រូវបានដោះទ្រង់សណ្ដោងចេញហើយ310គ្រឿងទៀតកំពុងត្រៀមកាត់ទ្រង់ចេញគួរជំរាបជូនថាកាលពីថ្ងៃទី9ខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសប្រើកណ្ដាប់ដៃដែកដើម្បីលុបបំបាត់ការកែច្នៃរថយន្តខុសបច្ចេកទេសដឹកទំនិញដែលនាំឲ្យគ្រោះថ្នាក់ចរាចរណ៍កើតឡើងញឹកញាប់
ការប្រកាសដាក់ចេញវិធានការកណ្ដាប់ដែកនេះដោយលោកប្រមុខរដ្ឋាភិបាលអះអាងថាមកពីគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកន្លងមកធ្វើការមិនសូវមានប្រសិទ្ធភាពជាថ្មីម្ដងទៀតលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមចូលផ្ញើសារឬបញ្ចេញមតិលើបណ្ដាញសង្គមរបស់លោកអំពីមន្ត្រីណាដែលមិនអនុវត្តនៅវិធានការកណ្ដាប់ដែករបស់លោកហើយពេលនោះលោកនឹងចាត់វិធានការដោយខ្លួនឯងអនុប្រធានវិជាស្ថានសុវត្ថិភាពចរាចរណ៍ផ្លូវគោកលោកគង់រតនៈបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី11ខែកុម្ភៈថាមិនឃើញមានរថយន្តខុសបច្ចេកទេសឬរថយន្តតទ្រង់ទេចាប់ពីថ្ងៃដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសដាក់ឱសានវ៉ាតលោកបន្ថែមថាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានប្រសិទ្ធភាពប៉ុន្តែអ្វីដែលលោកនាយករដ្ឋមន្ត្រីប្រកាសច្រើនតែមិនមានប្រសិទ្ធភាពជាដរាបនោះទេលោកគង់រតនៈគាំទ្រប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើយ៉ាងណាឲ្យមន្ត្រីក្រមអាវ៉ាន់របស់លោកអនុវត្តឲ្យបានយូរអង្វែងបន្ទាប់ពីការប្រកាសរបស់លោកសមត្ថកិច្ចកម្ពុជាបានព័ទ្ធចាប់ឃាត់ខ្លួនជនជាតិចិនដីគោក9នាក់ជាប់សង្ស័យករណីប្លន់ដែលកើតឡើងជិត1ឆ្នាំមកហើយនៅក្នុងហាងលក់សៀវភៅមួយកន្លែងបណ្ដាលឲ្យជនជាតិខ្មែរម្នាក់បានស្លាប់ការឃាត់ខ្លួននេះបានធ្វើឡើងកាលពីវេលាម៉ោង1យប់រំលងអាត្រៀតឈានចូលថ្ងៃទី11កុម្ភៈស្ថិតនៅមុខច្រកចូលបរិញូថោនភូមិព្រៃទាសង្កាត់ចំចៅ3ខណ្ឌពលសែនជ័យនៅក្នុងការឃាត់ខ្លួនជនជាតិចិនទាំង9នាក់សមត្ថកិច្ចក៏បានរកឃើញកាំភ្លើងខ្លីមួយដើមផងដែរជាសម្រាប់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រមុខការទូតអង់គ្លេសកំពុងតែបំពេញទស្សនកិច្ចនៅមួយជុំអាស៊ីដែលផ្ដោតជាសំខាន់ទៅលើសំណុំរឿងជនជាតិភាគតិចរ៉ូហិញ៉ានៅថ្ងៃអាទិត្យទី11កុម្ភៈនេះបន្ទាប់ពីបានជួបសន្ទនាជាមួយនឹងលោកស្រីអ៊ុងសានស៊ូជីដើម្បីជជែកអំពីប្រធានបទរ៉ូហិញ៉ាដ៏រសើបបំផុតរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Boris Johnson បានបន្តដំណើរចុះទៅផ្ទាល់ដល់រដ្ឋរ៉ាខិនទៀតយើងស្ដាប់អៀងសុកមិញលោក Boris Johnson និងលោកស្រីអ៊ូសាំងស៊ូជីបានជជែកគ្នាដោយច្បាស់ៗនិងចំប្រកបដោយភេទរភាពអំពីស្ថានភាពទូទៅនៅក្នុងរដ្ឋរ៉ាខិនព្រមទាំងអំពីដំណើរវិលត្រឡប់របស់ជនភៀសខ្លួនរ៉ូហិញ៉ាទៀតផងនេះបើតាមសេចក្តីថ្លែងការណ៍របស់ការប្រភពការទូតភូមាចេញផ្សាយនៅក្នុងទំព័រសង្គម Facebook ក៏ប៉ុន្តែគ្មានសោះឡើយការលេចធ្លាយខ្លឹមសារលម្អិតបើទោះបីជាពេលនេះអង្គការសហប្រជាជាតិបានចាត់ប្រកាន់ក្រុមយោធាភូមាពីបទបោះសម្អាតជាតិពិន្ទុនៅភាគខាងលិចនៃប្រទេសរហូតរុញច្រានឲ្យប្រជាជនជាតិភាគតិចរ៉ូហិញ៉ាជាង70,000នាក់តាំងតែពីខែសីហាឆ្នាំ2017មករត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសជិតខាងយោងតាមសេចក្តីថ្លែងការណ៍របស់អង់គ្លេសមុននឹងមកដល់ភូមាលោកប្រមុខការទូតអង់គ្លេសបានឈានចូលទៅកាន់ប្រទេសបង់ក្លាដេសនៅទីនោះលោកបានជួបនិងចុះទៅបំពេញទស្សនកិច្ចនៅក្នុងជំរំដែលប្រមូលផ្ដុំជនភៀសខ្លួនរ៉ូហិញ៉ាប្រមាណកន្លះលាននាក់ដើម្បីបានស្ដាប់និងឮដោយផ្ទាល់អំពីការរៀបរាប់នៃភាពលំបាកលំបិនរបស់ពួកគេលោក Boris Johnson បានប្រកាសថាវាគឺជាការចាំបាច់ដែលជនភៀសខ្លួនរ៉ូហិញ៉ាត្រូវត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគេវិញនៅរដ្ឋរ៉ាខិនដោយឈលលើគោលការណ៍នៃការស្ម័គ្រចិត្តនិងក្នុងក្របខ័ណ្ឌសន្តិសុខសុវត្ថិភាពគ្រប់គ្រាន់ប្រកបដោយភាពស័ក្តិសមទៀតសូមបញ្ជាក់ថាដំណើរមកដល់ភូមារបស់លោកប្រមុខការទូតអង់គ្លេសប្រព្រឹត្តទៅជួនចំពេលដែលភូមាកំពុងបាត់បង់ទំនុកចិត្តលើសហគមន៍អន្តរជាតិដោយយល់ថាសហគមន៍នេះកាន់ជើងជនជាតិរ៉ូហិញ៉ាជ្រុលចំណែកឯខាងយោធាដែលរងការចាប់ប្រកាន់ខ្លាំងជាងគេទើបបានទទួលស្គាល់ថាយោធានិងអ្នកភូមិកាន់សាសនាព្រះពុទ្ធខ្លះពិតជាបានចាប់ជនជាតិរ៉ូហិញ៉ាដោយគ្មានអាណិតអាសូរមែនជាភាសាសារភាពជាសាធារណៈដំបូងចំពោះទង្វើរំលោភសិទ្ធិមនុស្សបន្ទាប់ពីបានបដិសេធយ៉ាងដាច់ខាតអស់ជាច្រើនខែក៏ប៉ុន្តែការអង្កេតនៅតែជួបការលំបាកខ្លាំងពីព្រោះអ្នកកាសែតមិនអាចធ្វើដំណើរទៅកាន់តំបន់នោះបានទេអ្នកកាសែតរបស់ភ្នាក់ងារ Reuters 2អ្នកកំពុងជាប់ឃុំឃាំងតាំងតែពីជាង2ខែមកហើយដោយសារតែបានដឹកនាំអង្កេតស្ដីអំពីការសម្លាប់រង្គាលលើជនជាតិរ៉ូហិញ៉ាពីសំណាក់យោធានិងអ្នកភូមិកាន់ព្រះពុទ្ធសាសនាអ្នកទាំងពីរអាចនឹងត្រូវទទួលទោសជាប់ពន្ធនាគារដល់ទៅ17ឆ្នាំចំណែកប្រតិកម្មមានធ្លាក់មកជាប្រងព្រាតនៅបន្ទាប់ពីអ៊ីស្រាអែលបានបើកប្រតិបត្តិការយោធាទ្រង់ទ្រាយធំវាប្រហារទៅលើទីតាំងកងទ័ពចំនួន12កន្លែងនៅក្នុងទឹកដីសេរីនៅថ្ងៃសៅរ៍ម្សិលមិញយន្តហោះចម្បាំងអ៊ីស្រាអែលបានបាញ់បំផ្លាញប្រព័ន្ធការពារមីស៊ីលសេរីចំនួន8ហើយនឹងវាប្រហារទៅលើទីតាំងយោធារបស់អ៊ីរ៉ង់នៅក្នុងទឹកដីសេរីទៀតនេះបើតាមការប្រកាសរបស់ក្រសួងការពារជាតិអ៊ីស្រាអែលជុំវិញព័ត៌មាននេះយើងនឹងត្រឡប់មកលំអិតជាមួយនឹងឈៀងបុផានីពេលបន្តិចទៀតនេះ
ប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោកម៉ាម៉ូតអាប់បាសបានអះអាងនៅថ្ងៃសៅរ៍ម្សិលមិញថារំពឹងលើឥណ្ឌានៅក្នុងការដើរតួនាទីជាអ្នកផ្ដល់សន្ទុះឡើងវិញដល់ការចរចាសន្តិភាពជាមួយនឹងអ៊ីស្រាអែលប្រសាសន៍ប្រកបដោយក្តីសង្ឃឹមនេះធ្វើឡើងក្រោមវត្តមានរបស់លោកនាយករដ្ឋមន្ត្រីឥណ្ឌានរេនដ្រា ម៉ូឌីដែលបានមកបំពេញទស្សនកិច្ចជាប្រវត្តិសាស្ត្រនៅតំបន់ស៊ីយ៉ូដានីអ៊ីងសុកមិញជូនព័ត៌មានពឺស្ដាលោកម៉ូឌីគឺជាប្រមុខរដ្ឋាភិបាលឥណ្ឌាដំបូងគេបង្អស់ដែលធ្វើដំណើរទៅកាន់ដែនដីប៉ាឡេស្ទីនក្នុងក្របខ័ណ្ឌនៃដំណើរទស្សនកិច្ចមួយជុំនៅតំបន់ដើមបូព៌ាហើយដូច្នេះហើយបានជាលោកម៉ាម៉ូតអាប់បាសបានចាត់ទុកដំណើរទស្សនកិច្ចនេះថាមានលក្ខណៈជាប្រវត្តិសាស្ត្រជាងនេះទៅទៀតលោកប្រធានអាជ្ញាធរប៉ាឡេស្ទីនបានប្រកាសរំពឹងលើឥណ្ឌាដែលជាមហាអំណាចនិងដែលមានតួនាទីជាប្រវត្តិសាស្ត្រសម្រាប់ដឹកនាំការចរចាស្វែងរកសន្តិភាពជាមួយនឹងអ៊ីស្រាអែលប៉ាឡេស្ទីនបានបដិសេធហើយក៏នឹងមិនបដិសេធទេដំណោះស្រាយតាមផ្លូវចរចាប្រសិនបើមានការរៀបចំសន្និសីទអន្តរជាតិនិងការរៀបចំយន្តការជាពហុភាគីនេះគឺជាការបញ្ជាក់បន្ថែមរបស់លោកម៉ាម៉ូតអាប់បាសទៅកាន់លោកម៉ូឌីលោកម៉ូឌីក៏បានបង្ហាញក្តីសង្ឃឹមដូចគ្នាថាប៉ាឡេស្ទីននឹងអាចក្លាយទៅជាប្រទេសមួយមានសិទ្ធិសេរីភាពពេញលេញនិងបានចាត់សន្យាចាត់ទុកការមើលថែប្រយោជន៍ប្រជាពលរដ្ឋប៉ាឡេស្ទីនជាអាទិភាពមួយនៃនយោបាយការបរទេសរបស់រដ្ឋាភិបាលលោកទៀតសូមបញ្ជាក់ថាកាលពីខែធ្នូឥណ្ឌាក៏ដូចជាបណ្ដាប្រទេសភាគច្រើននៅក្នុងសហគមន៍អន្តរជាតិនោះបានបដិសេធមិនគាំទ្រសេចក្តីសម្រេចចិត្តជាឯកតោភាគីរបស់អាមេរិកទទួលស្គាល់យេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលឡើយឥណ្ឌាជឿជាក់ថាមានដំណោះស្រាយជានិរន្តរ៍មួយសម្រាប់ប៉ាឡេស្ទីនតាមរយៈការចរចានិងទស្សនវិស័យវែងឆ្ងាយតែកាលពីប្រមាណសប្តាហ៍មុននេះលោកនាយករដ្ឋមន្ត្រីឥណ្ឌាក៏បានទទួលស្វាគមន៍សមាភាគីអ៊ីស្រាអែលយ៉ាងកក្រឹកកក្រែងដែរបន្ទាប់ពីដែនដីប៉ាឡេស្ទីនលោកម៉ូឌីត្រូវបន្តដំណើរទៅកាន់ប្រទេសអូម៉ង់អេមីរ៉ាអារ៉ាប់រួមដែលជាដំណាក់កាលដ៏សំខាន់នៃដំណើរទស្សនកិច្ចរបស់លោកពីព្រោះជាតំបន់យុទ្ធសាស្ត្រទាំងផ្នែកផ្គត់ផ្គង់ថាមពលក៏ដូចជាទីផ្សារការងាររបស់ពលករព្រមទាំងលំហូរស្រេចប្រាក់រាប់ពាន់លានដុល្លារក្នុងមួយឆ្នាំទៅដល់ប្រទេសឥណ្ឌាវិទ្យុបារាំង RFA ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFA ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយសឿងភារៈនៅថ្ងៃនេះភារៈបានជួបសម្ភាសលោករ៉ូសាលីនក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីជាងប៊ូផានាទីបទយកការរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដោយអេងគីមហុងនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីប្រវត្តិសាស្ត្រពិភពលោករបស់សេងឌីណាភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅរាត្រីនេះគឺលោករ៉ូសាលីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិលោករ៉ូសាលីនបានឲ្យដឹងថានៅតំបន់ទីប្រជុំជនយុវជនកម្ពុជាមានការប្រតិបត្តិខុសពីមុនមានន័យថាការគិតថាថ្ងៃ14កុម្ភៈដែលជាថ្ងៃបុណ្យសង្សារត្រូវជួបគ្នានោះគឺសឹងតែអត់ទៅហើយតែយ៉ាងណាក៏ដោយក្រសួងអប់រំនៅតែបន្តចេញសេចក្តីណែនាំពីមួយឆ្នាំទៅមួយឆ្នាំដោយសារយុវជនមានចំនួនកើនឡើងជារៀងរាល់ឆ្នាំនេះគឺជាប្រធានបទនៃបទសម្ភាសន៍រវាងសឿងភារៈនិងលោករ៉ូសាលីនខ្ញុំសូមជម្រាបសួរអាយដាមបានបាទសូមជម្រាបសួរបាទជាដំបូងខ្ញុំសូមអរគុណដល់អាយដាមរ៉ូសាលីនជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ RFA អាយដាមកាលពីថ្ងៃទី6ខែកុម្ភៈក្រសួងអប់រំបានចេញសេចក្តីណែនាំមួយស្តីអំពីវិធានការទប់ស្កាត់សកម្មភាពមិនប្រក្រតីក្នុងទិវាបុណ្យនៃក្តីស្រឡាញ់នៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនអាយដាមអាចជម្រាបជូនមិត្តអ្នកស្ដាប់យើងបានទេថាតើវិធានការទាំងនោះមានអ្វីខ្លះដែរបាទជារួមក្នុងរយៈកាល4ឆ្នាំចុងក្រោយនេះក្រសួងអប់រំយុវជនកីឡាបានចេញសេចក្តីណែនាំដែលផ្ដល់ដំណឹងទៅដល់សិស្សានុសិស្សជាពិសេសជូនទៅដល់មន្ត្រីអប់រំយុវជនកីឡារាជធានីខេត្តនិងគ្រឹះស្ថានសិក្សាទាំងរដ្ឋទាំងឯកជនក្នុងការអនុវត្តតាមស្មារតីនៃសេចក្តីណែនាំអំពីថ្ងៃនៃក្តីស្រឡាញ់ថ្ងៃទី14ខែកុម្ភៈជារៀងរាល់ឆ្នាំជារួមទី1គឺដើម្បីជាសារទៅដល់យុវជនយុវនារីយើងឲ្យយល់អំពីថ្ងៃនៃក្តីស្រឡាញ់នេះ Valentine's Day ដែលជាមួយដែលគេប្រពៃនៅប្រចាំប្រទេសដែលមានសាវតាជាយូរលង់ណាស់មកហើយមែនតើទៅគឺតាំងពីសតវត្សទី3នៃគ្រិស្តសករាជនៅចក្រភពរ៉ូម៉ាំងមែនតើមានដែនដីនៅប្រទេសអ៊ីតាលីបច្ចុប្បន្ននេះនៅក្នុងរង្វង់ឆ្នាំ400ជាងនឹងគឺជា
រយៈពេលដែលមានសង្គ្រាមនៅក្នុងការពារដែនដីអាណាចក្ររ៉ូម៉ាំងទីនោះគឺក្សត្ររបស់រ៉ូម៉ាំងដែលព្រះនាម Claudius នឹងបានចេញជាបទបញ្ជាតឹងរឹងទៅដល់ជនទាំងអស់នឹងត្រូវតែបម្រើកងទ័ពហើយមិនឲ្យរៀបពីវិពាននោះទេហើយនៅពេលនោះក៏មានបុព្វជិតដែលឈ្មោះ Valentinus ដែលពេលនោះគឺបានរៀបការធ្វើជាវាហៅថាធ្វើជាចៅមហានោះរៀបការទៅដល់គូស្នេហ៍មួយគូហើយបុព្វជិត Valentinus ហ្នឹងក៏ត្រូវរងទោសទណ្ឌដល់ប្រហារជីវិតហើយគូស្នេហ៍មួយគូនោះគឺបានរំលឹកដល់គុណរបស់បុព្វជិត Valentinus ហ្នឹងយកថ្ងៃទី14កុម្ភៈជាការរំលឹកគុណទៅដល់បុព្វជិត Valentinus ហើយជារៀងហូរហែតមកក៏មានការគោរពក៏មានការបប្រតិបត្តិនៅក្នុងថ្ងៃទី14ខែកុម្ភៈនេះដោយបង្ហាញនៅការគោរពនិងសេចក្តីស្រឡាញ់ដល់អ្នកដែលមានគុណហើយជាពិសេសគឺប្រតិបត្តិដល់បុព្វជិត Valentinus ហើយក៏คล้ายទៅជាពិធីមួយនៅក្នុងសាសនាបែបប្រចាំប្រទេសសាសនាគ្រីស្ទនៅសម័យនោះរហូតមកដល់ពេលបច្ចុប្បន្នហើយ Valentine Day នេះក៏បានរីកសាយភាយនៅទូទាំងពិភពលោកថាជាថ្ងៃនៃក្តីស្រឡាញ់ហើយក៏បានចូលចូលមកក្នុងប្រទេសកម្ពុជាយើងនៅក្នុងរយៈកាលជាង10ឆ្នាំចុងក្រោយនេះប៉ុន្តែដោយសាររយៈកាលចុងក្រោយនេះគឺយុវជនរបស់យើងគាត់យល់មិនបានស៊ីជម្រៅទូលំទូលាយទៅដល់ថ្ងៃទី14ខែកុម្ភៈអញ្ចឹងហើយក៏មានការប្រតិបត្តិនានានឹងមានការខុសឆ្គងខុសទៅនឹងគន្លងប្រពៃណីមានការឈូសឆាយអាចថាមិនយកចិត្តទុកដាក់នៅអ្វីដែលជាដែលជាមូលដ្ឋានវប្បធម៌ប្រពៃណីផូរផង់របស់ជាតិអាចប៉ះពាល់ទៅដល់កិត្តិយសរបស់គាត់ទៅដល់គ្រួសារទៅដល់សហគមន៍និងសង្គមទាំងមូលដោយថាថ្ងៃនោះគឺច្រឡំថាជាថ្ងៃបុណ្យសង្សារទៅវិញហើយឈានទៅដល់ការប្រព្រឹត្តនៅអ្វីដែលប្រតិបត្តិនៅអ្វីដែលខុសគន្លងប្រពៃណីអាចមានវិបដិសារីចំពោះខ្លួនឯងផ្ទាល់ផងអាចប៉ះពាល់កិត្តិយសទៅដល់ក្រុមគ្រួសារនិងសហគមន៍ទាំងមូលយល់ឃើញដូច្នេះហើយបានជាក្រសួងអប់រំនិងកីឡាក្នុងទិសដៅដើម្បីទី1ឲ្យមានការយល់ច្បាស់អំពីអត្ថន័យនៃថ្ងៃទី14កុម្ភៈទី1ទី2ដើម្បីជាវិធានការនៅក្នុងការបញ្យលនៅក្នុងការផ្សព្វផ្សាយក៏ដូចជានៅក្នុងការសម្របសម្រួលរួមផងដែរក្រសួងបានចេញជាសេចក្តីណែនាំជារៀងរាល់ឆ្នាំនៅក្នុងរយៈកាល4ឆ្នាំចុងក្រោយនេះហើយនៅក្នុងសេចក្តីណែនាំនេះគឺក្រសួងសង្កត់ធ្ងន់ទៅលើ4ចំណុចជារៀងរាល់ឆ្នាំទី1ស្នើឲ្យគ្រឹះស្ថានសិក្សាទាំងរដ្ឋទាំងឯកជនធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយទៅដល់សិស្សានុសិស្សជាពិសេសនៅពេលម៉ោងគោរពជាតិនៅពេលមានការជួបជុំឬក៏នៅក្នុងសាករៀនក្តីដើម្បីឲ្យសិស្សានុសិស្សយល់អំពីអត្ថន័យនៃថ្ងៃ14កុម្ភៈនេះគឺជាអត្ថន័យនៃពិធីបុណ្យក្នុងក្របខ័ណ្ឌសាសនាហើយពិធីបុណ្យនៃសេចក្តីស្រឡាញ់ទូទៅបាទទី1ទី2គឺឲ្យគ្រឹះស្ថានសិក្សាទាំងអស់នឹងអនុវត្តបទបញ្ជាផ្ទៃក្នុងរបស់ខ្លួននឹងឲ្យបានម៉ត់ចាប់ជាពិសេសពាក់ព័ន្ធទៅនឹងវត្តមានរបស់សិស្សានុសិស្សតែម្ដងជាចំណុចមួយសំខាន់បាទទី3គឺពង្រឹងតួនាទីរបស់ក្រុមប្រឹក្សាយុវជននិងកុមារនៅតាមសាលារៀននីមួយៗឲ្យមានការជួយចូលរួមបញ្យលណែនាំឲ្យបានច្បាស់ពីថ្ងៃ14កុម្ភៈនៅក្នុងន័យថាបំពេញតួនាទីជាមិត្តល្អសិស្សល្អហើយនាំគ្នាប្រឹងប្រែងរៀនសូត្រហើយអាចថាប្រតិបត្តិនៅអ្វីដែលជាសកម្មភាពភេទរភាពរវាងមិត្តរួមថ្នាក់ជាដើមឡានិងការគោរពទៅដល់លោកគ្រូអ្នកគ្រូបេដាជាដើមចំណុចទី4គឺនៅពេលដែលមានអវត្តមានឬក៏មានចំណុចណាមួយគួរឲ្យសង្ស័យគឺលោកគ្រូអ្នកគ្រូឬក៏ថ្នាក់ដឹកនាំគ្រប់គ្រងសាលានេះគឺតាក់ទងទៅមេដាបេដាឪពុកម្ដាយផ្ទាល់តែម្ដងដើម្បីជូនដំណឹងនេះជាវិធានការសំខាន់ទាំង4ដែលក្រសួងអប់រំនិងកីឡាបានដាក់ផ្សាយតាំងពីថ្ងៃទី6ខែកុម្ភៈកន្លងទៅនេះបាទបន្ទាប់ពីក៏ស្នើឲ្យមានការចូលរួមយ៉ាងទូលំទូលាយដែរពីសហគមន៍អ្នកពាក់ព័ន្ធអង្គភាពស្ថាប័នផ្សេងៗនេះជាពិសេសនៅក្នុងសង្គមគ្រួសារទាំងមូលថ្ងៃនោះអាចថាជាការរៀបចំពិធីជួបជុំមិត្តភ័ក្តិការជួបជុំគ្រួសារបាទហើយក្នុងន័យនេះគឺក្នុងន័យដែលគាត់នៅក្រៅម៉ោងរៀនបាទក្រៅម៉ោងរៀនគាត់អាចរៀបចំជាពិធីជួបជុំគ្រួសារពិធីជួបជុំមិត្តភ័ក្តិពិធីជួបជុំជាមួយរៀមច្បងជាមួយនឹងលោកគ្រូនិងគ្រូជាដើមដើម្បីបង្ហាញជាក្តីស្រឡាញ់ការគោរពឬក៏ភេទរភាពរវាងមិត្តរួមថ្នាក់ជាការប្រសើរហើយវាទី1លើកតម្លៃខ្លួននិងតម្លៃសង្គមទី2បង្កើននៅមិត្តភាពទី3គឺបង្កើននៅការសម្ដែងកតញ្ញូតាធម៌ទៅដល់អ្នកមានគុណផងដែរដើម្បី
ដើម្បីឲ្យគាត់នឹងទីមួយមិនប្រព្រឹត្តអ្វីដែលខុសទៅតាមការលួងលោមនៅប្រការណាមួយទី2គាត់អាចកាន់តែយល់ពីអ្វីទៅទីថ្ងៃទី14កុម្ភៈនេះបាទអាដាមមានការលើកឡើងពីអ្នកខ្លាំមើលបញ្ហាសង្គមហ្នឹងគាត់បានស្វាគមន៍សាទរចំពោះវិធានការនេះក៏ប៉ុន្តែគាត់បង្ហាញថាវាមិនអាចទប់ស្កាត់បានទាំងស្រុងនោះទេអាដាមមានការឆ្លើយតបបែបណាដែរបាទចំណុចនេះគឺយើងយល់ច្បាស់ហើយថាយុវជនយុវនារីពាក្យថាយុវជនហ្នឹងគឺជាមនុស្សដែលស្ថិតនៅក្នុងអាយុពី15ទៅ24ឆ្នាំនេះតាមនិយមន័យរបស់អង្គការសហជីវជាតិពេលឡែកការកំណត់អាយុនេះនៅក្នុងក្របខ័ណ្ឌអាស៊ីឬក៏បើនិយាយពីកម្ពុជាយើងវិញយើងយោងទៅលើគោលនយោបាយជាតិស្តីអំពីការអវត្តយុវជនដែលចេញថ្ងៃទី24ខែមិថុនាឆ្នាំ2011នោះក៏បញ្ជាក់ច្បាស់ថាយុវជនគឺជាមនុស្សគ្រប់វ័យដែលមានអាយុពី15ទៅ30ឆ្នាំដូច្នេះនៅក្នុងវ័យនេះគឺជាវ័យយុវជនដែលអាចរៀននៅក្នុងអនុវិទ្យាល័យនិងកម្រិតមហាវិទ្យាល័យបាទដូច្នេះទេគឺអាចថាការយល់ដឹងឬក៏ការប្រតិបត្តិណាមួយនោះគាត់មិនអាចគិតវែងឆ្ងាយដូច្នេះបានជាក្រសួងចេញពីនាំនេះទាមទារឲ្យមានការចូលរួមទាំងគ្រប់ភាគីពាក់ព័ន្ធនៅក្នុងសាលារៀនក្នុងម៉ោងសិក្សាគឺមានការបញ្យល់ណែនាំចាត់វិធានការនេះគឺតាមរយៈលោកគ្រូអ្នកគ្រូនិងថ្នាក់ដឹកនាំសាលាទី1ទី2នៅពេលដែលស្ថិតនៅក្រៅម៉ោងសាលាគឺទាមទារឲ្យមានការចូលរួមពីសហគមន៍មេដាអាណាព្យាបាលជាដើមអ្នកដែលពាក់ព័ន្ធផ្សេងដើម្បីចូលរួមធ្វើយ៉ាងណាទី1បញ្យល់នៃបាសអំពីថ្ងៃទី14កុម្ភៈទី2អាចរៀបចំកម្មវិធីផ្សេងទៅជាកម្មវិធីនៃការសម្ដែងកតញ្ញូតាធម៌ការគោរពភេរភាពជាដើមនេះជារឿងល្អដែលធ្វើឲ្យយុវជនរបស់យើងកាន់តែយល់ច្បាស់ប្រតិបត្តិអ្វីដែលល្អរក្សាតាមគន្លងប្រពៃណីជាតិហើយក៏អាចជៀសផុតនៅវិបដិសារីណាមួយទោះបីជាយ៉ាងណាក៏ដោយយើងឃើញថាការប្រតិបត្តិអាចមានចំណុចមួយចំនួនដែលយើងមិនអាចគ្រប់គ្រងបានគ្រប់ពេលវេលាដូច្នេះហើយទាមទារឲ្យមានការចូលរួមពេញលេញគ្រប់ភាគីពាក់ព័ន្ធយើងឃើញថាក្នុងរយៈកាល4ឆ្នាំចុងក្រោយនេះដែលក្រសួងអប់រំយុវជនកីឡាបានចេញសេចក្តីណែនាំនេះយើងឃើញថាមានការគ្រប់គ្រងពីសាធារណជនទាំងមូលទី1ទី2យើងឃើញថាមានការប្រែប្រួលមានការផ្លាស់ប្ដូរផ្នត់គំនិតការយល់ឃើញមានការវិវត្តផ្នែកស្មារតីទៅដល់យុវជនយុវនារីរបស់យើងឃើញថាការឈូឆរការប្រតិបត្តិអ្វីដែលខុសឆ្គងការយល់ថាថ្ងៃនេះជាថ្ងៃបុណ្យសង្សារនោះយើងឃើញថាអ្វីដែលខុសឆ្គងនោះត្រូវបានកែតម្រូវការប្រតិបត្តិជាវិជ្ជមានហើយភាពឈូឆរនោះក៏ជាឃើញថាពីមួយឆ្នាំទៅមួយឆ្នាំគឺសឹងតែមិនមានហើយអញ្ចឹងមានន័យថាយុវជនយុវនារីរបស់យើងមានការយល់ច្បាស់អំពីអត្ថន័យយល់ច្បាស់អំពីអ្វីទៅជាការប្រតិបត្តិដើម្បីឲ្យត្រូវតាមក្របខ័ណ្ឌវប្បធម៌ជាតិនិងទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងតែយើងឃើញថាជាការសង្កេតជារួមនៅក្នុងសង្គមជាពិសេសនៅក្នុងតំបន់ទីប្រជុំជនរាជធានីភ្នំពេញឬក៏តំបន់ទីប្រជុំជនផ្សេងៗគឺថាមានការប្រែប្រួលអញ្ចឹងទេឃើញថាយុវជនរបស់យើងមានការប្រតិបត្តិខុសពីមុនការឈូឆរការគិតថាថ្ងៃនឹងជាបុណ្យសង្សារទៅជួបគ្នានោះឃើញថាការគិតខុសឆ្គងនេះសឹងតែអស់ទៅហើយបាទដូច្នេះទេគឺពីមួយឆ្នាំទៅមួយឆ្នាំក្រសួងនៅតែចេញសេចក្តីណែនាំដោយសារយុវជនរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំគាត់មកដល់អាយុពី15 16នេះកើតជារៀងរាល់ឆ្នាំបាទដូច្នេះទេអាចថាគាត់ជាយុវជនទើបដែលចូលវ័យដូច្នេះការណែនាំនេះត្រូវតែណែនាំជាតជារៀងរាល់ឆ្នាំទី1ដើម្បីរំលឹកទី2ដើម្បីឲ្យគ្រឹះស្ថានសិក្សាទាំងអស់អនុវត្តនៅវិធានការនេះជាប្រចាំបាទទី3ដើម្បីយល់ទៅដល់ព័ត៌មានជួយជាតិទៅដល់យុវជនដែលគាត់ទើបតែដល់អាយុដល់វ័យជាយុវភាពបាទដូច្នេះក្រសួងតែងតែចេញជារៀងរាល់ឆ្នាំបាទអាដាមសរុបមកវិញអញ្ចឹងមានន័យថាពេលនេះគឺយុវជនខ្មែរមួយចំនួនធំហ្នឹងគឺគាត់បានយល់ដឹងអំពីអត្ថន័យនៃទិវានៃក្តីស្រឡាញ់នេះមែនទេបាទជារួមគឺថាមួយភាគធំសឹងតែទាំងអស់ទៅហើយគឺមានការយល់ច្បាស់ពីមួយឆ្នាំទៅមួយឆ្នាំតាមសេចក្តីណែនាំតាមការពន្យល់ពីលោកគ្រូអ្នកគ្រូ
តាមពីការចាប់បានទទួលបាននៅព័ត៌មាននៃការផ្សព្វផ្សាយនេះជាងមានការយល់ជ្រាបច្បាស់ទាំងអស់គ្នាហើយយុវជនដែលទើបដល់វ័យនេះក៏ទទួលបានព័ត៌មានការផ្សព្វផ្សាយនេះដែរដូច្នេះយើងឃើញថាជាទិសដៅវិជ្ជមានដែលធ្វើឲ្យយុវជនរបស់យើងគាត់ទី1គាត់យល់ពីអត្ថន័យនៃថ្ងៃ14កុម្ភៈទី2គាត់ប្រតិបត្តិនៅអ្វីដែលល្អតាមគន្លងប្រពៃណីទី3គឺគាត់មិនធ្វើអ្វីដែលខុសឆ្គងដែលពាក់ព័ន្ធទៅដល់ការមានវិបដិសារីនៅថ្ងៃអនាគតព្រោះថាគាត់ជាយុវជនមានតែកាតព្វកិច្ចមួយទេគឺការប្រឹងប្រែងសិក្សារៀនសូត្រថែរក្សាសុខភាពប្រតិបត្តិតាមអ្វីដែលជាគន្លងប្រពៃណីវប្បធម៌ពីនោះគឺគាត់ខ្លាយទៅជាសិស្សានុសិស្សជានិស្សិតដែលពូកែជាកម្លាំងធនធានមនុស្សដែលជាស្នូលនៅក្នុងការចូលរួមអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងសង្គមជាមួយនឹងរដ្ឋាភិបាលអាដាមដោយសារតែអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយអាដាមប៉ុណ្ណេះសិនសូមជម្រាបជូនមិត្តអ្នកស្ដាប់ថាអាដាមរ៉ូសាលីនគឺជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាខ្ញុំសូមអរគុណអាដាមនិងសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Cambodia ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Cambodia ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSHផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីពេលព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកSinvenju លីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមលេខទូរស័ព្ទ010 816 222និង011 816 222សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និង Baby Outlet ដែលមានទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះមាននៅ Baby Outlet ទាំង3សាខាសម្លៀកបំពាក់ម៉ូដថ្មីសម្រាប់ចូលឆ្នាំចិនទៅមកដល់ដែលផ្ដល់ជូនជាពិសេសព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីប្រតិកម្មដែលធ្លាក់មកប្រងព្រាតបន្ទាប់ពីអ៊ីស្រាអែលបានបើកប្រតិបត្តិការយោធាទ្រង់ទ្រាយធំវាប្រហារទៅលើទីតាំងកងទ័ពចំនួន12កន្លែងនៅក្នុងប្រទេសសេរីជុំវិញព័ត៌មាននេះយើងមានបានអន្តរាគមន៍ពីជាងបុផាជ្រាបសួរបុផាអ៊ីស្រាអែលនៅថ្ងៃសៅរ៍ម្សិលមិញបានបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនទៅបាញ់ប្រហារជាបន្តបន្ទាប់ទៅលើទីតាំងយោធាចំនួន12របស់រដ្ឋាភិបាលសេរីអ៊ីរ៉ង់នៅក្នុងទឹកដីសេរីនៅបន្ទាប់ពីយន្តហោះចម្បាំងរបស់ខ្លួននឹងត្រូវបានមីស៊ីលបាញ់ទម្លាក់ហើយនឹងនៅក្រៅពេលដែលអ៊ីស្រាអែលបាញ់កំទេចយន្តហោះដ្រូនរបស់អ៊ីរ៉ង់បុប្ផាតាំងតែពីមានសង្គ្រាមផ្ទុះឡើងនៅក្នុងទឹកដីសេរីដែលជាប្រទេសជាប់របងជាមួយនឹងអ៊ីស្រាអែលបានតមសម្ដីមិនលូកដៃឬក៏កាន់ជើងភាគីចំនួនណាមួយនៅក្នុងទឹកដីសេរីនោះទេក៏ប៉ុន្តែហេតុអ្វីបានជាលើកនេះអ៊ីស្រាអែលស្រាប់តែទៅបើកប្រតិបត្តិការទ័ពទ្រង់ទ្រាយធំហើយវាប្រហារទៅលើទីតាំងរបស់កងទ័ពរដ្ឋាភិបាលសេរីនៅពេលនេះទៅវិញចាស់យន្តហោះដ្រូនបើកយកការរបស់អ៊ីរ៉ង់គឺជាដើមហេតុដំបូងដែលធ្វើឲ្យអ៊ីស្រាអែលសម្រេចបញ្ជូនយន្តហោះចម្បាំងទៅវាយប្រហារនៅក្នុងទឹកដីសេរីដើមចមនេះគឺថាវាគ្រប់គ្រាន់ដើម្បីឲ្យអ៊ីស្រាអែលនឹងអាចយកលេសទៅធ្វើអន្តរាគមន៍យោធានៅក្នុងទឹកដីសេរីពិតណាស់ថាចាប់តាំងពីសង្គ្រាមស៊ីវិលសង្គ្រាមជាមួយនឹងក្រុមជីហាតអង្ការរដ្ឋឥស្លាមចាប់ផ្ទុះឡើងនៅឆ្នាំ2011នៅក្នុងប្រទេសសេរីគេមិនឃើញអ៊ីស្រាអែលនឹងចេញមុខខ្លាំងលូកដៃជាផ្លូវការទៅក្នុងវិបត្តិផ្ទៃក្នុងរបស់សេរីដែលតាមពិតទៅជាសត្រូវដ៏ខ្លាំងមួយរបស់អ៊ីស្រាអែលនោះទេកន្លងមកគឺថាអ៊ីស្រាអែលបានទៅលួចវាយប្រហារម្ដងម្កាលតាមផ្លូវអាកាសទៅក្នុងទឹកដីសេរីគឺដើម្បីបាញ់កំទេចក្បួនរថយន្តដឹកមីស៊ីលសម្រាប់ក្រុមអេសបូឡាលីបង់ឬក៏អ៊ីស្រាអែលនឹងបានបាញ់ទៅលើទីតាំងយោធាដែលអ៊ីស្រាអែលចោទថាកំពុងតែត្រូវបានប្រទេសអ៊ីរ៉ង់នឹងយកទៅប្រើដើម្បីផលិតមីស៊ីលសម្រាប់គ្រោងបាញ់ប្រហារអ៊ីស្រាអែលទៅថ្ងៃអនាគតក៏ប៉ុន្តែភារីការវាយប្រហារនៅក្នុងទ្រង់ទ្រាយធំនៅថ្ងៃសៅរ៍ម្សិលមិញនេះគឺថាត្រូវបានរដ្ឋាភិបាលអ៊ីស្រាអែលនោះចេញមុខទទួលខុសត្រូវពេញមាត់តែម្ដងនៅក្នុងហេតុផលថាអ៊ីរ៉ង់ដែលជាសត្រូវស៊ូពូជរបស់អ៊ីស្រាអែលបានរំលោភឈ្លានពានហើយនឹងកំពុងពង្រឹងមូលដ្ឋានទ័ពរបស់ខ្លួននៅទឹកដីសេរីដើម្បីរងចាំវាយប្រហារអ៊ីស្រាអែលតាំងតែពីណាមកភារីអ៊ីស្រាអែលគឺថាបានប្រមានរួចហើយមិនឲ្យអ៊ីរ៉ង់ដែលកំពុងតែជួយផ្នែកយោធាដល់រដ្ឋាភិបាលសេរីនឹងយកទឹកដីសេរីដើម្បីទៅធ្វើជាកន្លែងតាំងមូលដ្ឋានទ័ពរបស់អ៊ីរ៉ង់ដើម្បីវាយប្រហារអ៊ីស្រាអែលនោះទេមួយវិញទៀតភារីគេឃើញថាអ៊ីស្រាអែលដែលសម្រេចបញ្ចេញសាច់ដុំយោធានៅពេលនេះក៏ដោយសារតែកត្តាប្រែប្រួលខ្លាំងនៅក្នុងសង្គ្រាមនៅសេរីដោយសារតែមានជំនួយពីអ៊ីរ៉ង់ទាហានអេសបូឡាលីបង់ហើយនិងរុស្ស៊ីភារីទ័ពរដ្ឋាភិបាលសេរីដែលជាសត្រូវរបស់អ៊ីស្រាអែលសប្តាហ៍ថ្ងៃនេះគឺថាកំពុងតែឈ្នះនៅលើសមរភូមិគឺមិនមែនចុះខ្សោយដូចមុននោះទេ
អានិយាយបានថាបរដ្ឋាភិបាលសេរីរងគ្រោះកាន់តែយូរអង្វែងដោយសារសង្គ្រាមនោះអ៊ីស្រាអែលកាន់តែសប្បាយពេញចិត្តទី2ទៀតបើទោះបីជាអ៊ីស្រាអែលភារីធ្លាប់កន្លងមកមិនលូកដៃមែនក៏ប៉ុន្តែអ៊ីស្រាអែលគឺថាបានតាមដានជាប់ជានិច្ចសង្គ្រាមវិវត្តទៅនៅក្នុងទឹកដីសេរីពីព្រោះថាចង់មិនចង់ភារីទាហានអេសបូឡាលីបង់ហើយនិងអ៊ីរ៉ង់ដែលកំពុងតែជួយប្រយុទ្ធដើម្បីជួយឲ្យទ័ពរដ្ឋាភិបាលសេរីឈ្នះទៅលើក្រុមប្រឆាំងសេរីនឹងក៏កំពុងផងដែរឆ្លៀតប្រើសង្គ្រាមសេរីនេះដើម្បីទៅពង្រឹងសមត្ថភាពយោធារបស់ខ្លួនដែលអាចនឹងគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់សន្តិសុខរបស់អ៊ីស្រាអែលចាប់បុផាតើការវាយប្រហារលើកនេះរបស់អ៊ីស្រាអែលទៅលើទីតាំងយោធាសេរីនឹងអាចបណ្ដាលឲ្យមានសង្គ្រាមផ្ទុះឡើងរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់ដែលជាសម្ព័ន្ធមិត្តរបស់សេរីដែរឬទេបុផាបើមើលតាមទីតាំងភូមិសាស្ត្រអ៊ីស្រាអែលគឺមានព្រំដែនជាប់ជាមួយនឹងប្រទេសលីបង់ហើយនិងសេរីនិងអ៊ីស្រាអែលគឺនៅមិនទាន់បានចុះកិច្ចសន្ធិសញ្ញាសន្តិភាពជាមួយគ្នាទេពលគឺអាចផ្ទុះសង្គ្រាមដាក់គ្នាគ្រប់ពេលវេលាចាប់តាំងពីពេលដែលអ៊ីស្រាអែលនឹងបានកាត់យកទឹកដីហ្គោឡង់របស់សេរីមកធ្វើជាទឹកដីរបស់ខ្លួនកាលពីសង្គ្រាមរយៈពេល6ថ្ងៃជាមួយនឹងក្រុមប្រទេសអារ៉ាប់នៅយប់ថ្ងៃសៅរ៍ម្សិលមិញភារីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនិយាយថាអ៊ីស្រាអែលនឹងចង់បានសន្តិភាពក៏ប៉ុន្តែជាមួយគ្នានោះអ៊ីស្រាអែលក៏នឹងមិនអនុញ្ញាតឲ្យអ៊ីរ៉ង់ដែលជាសត្រូវគំរាមកំហែងជីវិតរបស់អ៊ីស្រាអែលនឹងអាចឆ្លៀតឱកាសបុកគ្រឹះទីតាំងយោធារបស់អ៊ីរ៉ង់នៅក្នុងទឹកដីសេរីដែលតាមពិតទៅស្ថិតនៅក្បែរមាត់ផ្ទះទ្វាររបស់អ៊ីស្រាអែលដែរទោះជានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលើកឡើងបែបប្រមានយ៉ាងដូចនេះមែនភារីក៏ប៉ុន្តែគេមិនគិតទេថាសង្គ្រាមអ៊ីស្រាអែលជាមួយអ៊ីរ៉ង់និងសេរីអាចផ្ទុះឡើងនៅពេលនេះនៅថ្ងៃសៅរ៍ម្សិលមិញអ៊ីស្រាអែលគឺគ្រាន់តែចង់បញ្ចេញសាច់ដុំជាសញ្ញាព្រមានដល់គូសត្រូវរបស់ខ្លួនដូចជាអ៊ីរ៉ង់សេរីហើយនិងពួកអេសបូឡាលីបង់ថាមិនត្រូវមើលស្រាលអ៊ីស្រាអែលនោះទេក៏ប៉ុន្តែជាមួយគ្នានេះផងដែរភារីគេដឹងដែរថាព្រឹត្តិការណ៍នៅថ្ងៃសៅរ៍ម្សិលមិញគឺបានបង្ហាញឲ្យឃើញថាអ៊ីស្រាអែលគឺលែងអាចចេញចូលទៅវាយប្រហារតាមចិត្តដូចមុនទៅលើទឹកដីសេរីទៀតហើយពីព្រោះថាសេរីនៅពេលនេះមានបំពាក់ដោយប្រព័ន្ធការពារមីស៊ីលរបស់រុស្ស៊ីហើយនិងរបស់អ៊ីរ៉ង់ដែលជាក់ស្ដែងគឺបានបាញ់ទម្លាក់យន្តហោះចម្បាំងរបស់អ៊ីស្រាអែលមួយគ្រឿងនៅថ្ងៃសៅរ៍ម្សិលមិញចាប់បុផានិយាយពីរុស្ស៊ីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបង្ហាញក្តីបារម្ភនិងបានអំពាវនាវឲ្យភាគីជម្លោះបញ្ឈប់ការវាយប្រហារគ្នាទៅវិញទៅមកពីព្រោះថាវាអាចបណ្ដាលឲ្យគ្រោះថ្នាក់ទៅដល់ទាហានរបស់រុស្ស៊ីដែលកំពុងតែមានវត្តមាននៅក្នុងទឹកដីសេរីបុផាតារុស្ស៊ីអាចដើរតួនាទីសំខាន់ដើម្បីអាចជួយបញ្ជៀសកុំឲ្យមានការផ្ទុះអាវុធដាក់គ្នារវាងអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់និងសេរីដែលសិតសឹងតែជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីនេះដែរឬទេរវាងអ៊ីស្រាអែលហើយនិងអ៊ីរ៉ង់រួមជាមួយនឹងសេរីរុស្ស៊ីគឺជ្រើសរើសយកផ្លូវកណ្ដាលមិនចង់កាន់ជើងភាគីណាមួយនោះទេគេអាចនិយាយបានថាបើសិនជារុស្ស៊ីមិនបើកភ្លើងខៀវទេនោះអ៊ីរ៉ង់ក៏មិនអាចបញ្ជូនយន្តហោះដ្រូនទៅយកការសម្ងាត់នៅក្នុងទឹកដីអ៊ីស្រាអែលដែរពីព្រោះថាកន្លងមកអ៊ីស្រាអែលបានទទូចរួចហើយសូមឲ្យរដ្ឋាភិបាលមូស្គូនឹងជួយអន្តរាគមន៍គឺធ្វើយ៉ាងណាកុំឲ្យអ៊ីរ៉ង់នឹងពង្រឹងវត្តមានទ័ពនៅក្នុងទឹកដីសេរីដែលអាចគ្រោះថ្នាក់ខ្លាំងសម្រាប់សន្តិសុខអ៊ីស្រាអែលហើយដោយសារតែមិនចង់កាន់ជើងភាគីណាមួយនោះដែរភារីរុស្ស៊ីក៏ទំនងជាបានបិទភ្នែកបណ្ដោយឲ្យយន្តហោះចម្បាំងរបស់អ៊ីស្រាអែលនឹងចូលទៅបាញ់កំទេចទីតាំងយោធារបស់អ៊ីរ៉ង់និងសេរីនៅថ្ងៃសៅរ៍ម្សិលមិញត្រូវដឹងថាបើសិនជារុស្ស៊ីមិនបើកភ្លើងខៀវទេម្លេះយន្តហោះអ៊ីស្រាអែលគឺមិនអាចហោះចូលបានដោយស្រួលទៅក្នុងដែនអាកាសរបស់សេរីបានទេពីព្រោះថាដែនអាកាសរបស់សេរីនេះភារីត្រូវបានការពារយ៉ាងមុតមាំដោយរុស្ស៊ីដែលបានបំពាក់យ៉ាងក្រាស់នៅប្រព័ន្ធខែលមីស៊ីលសម្រាប់ទាហានរដ្ឋាភិបាលសេរីដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីចង់ឬមិនចង់ភារីគឺមានតែរុស្ស៊ីទេដែលអាចដើរតួនាទីសំខាន់ដើម្បីបញ្ជៀសកុំឲ្យមានផ្ទុះសង្គ្រាមដាក់គ្នារវាងអ៊ីស្រាអែលជាមួយនឹងប្រទេសជិតខាងដូចជាលីបង់សេរីហើយនិងអ៊ីរ៉ង់ជាដើមពីព្រោះថាសង្គ្រាមរវាងប្រទេសទាំង4នេះនឹងអាចធ្វើឲ្យរុស្ស៊ីខាតបង់ប្រយោជន៍ខ្លាំងណាស់ដើម្បីកុំឲ្យអ៊ីស្រាអែលវាយប្រហារយោធាជាថ្មីទៅក្នុងទឹកដីសេរីនោះគឺថារុស្ស៊ីត្រូវតែធានាទៅអ៊ីស្រាអែលថារុស្ស៊ីនឹងទៅបញ្ចុះបញ្ចូលកុំឲ្យអ៊ីរ៉ង់នឹងនៅបន្តតាំងទីយោធារបស់ខ្លួននៅក្នុងទឹកដីសេរីនៅក្រៅពេលដែលសង្គ្រាមសេរីចាប់ទៅជាមួយគ្នានេះផងដែរភារីរុស្ស៊ីក៏ចង់បានពីភាគីអ៊ីស្រាអែលវិញដែរថាត្រូវតែឈប់វាយប្រហារទៅលើក្រុមអេសបូឡាលីបង់ឬក៏ទាហានរដ្ឋាភិបាលសេរីតទៅទៀតទាហានរដ្ឋាភិបាលសេរីដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងមូស្គូអរគុណបុផាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFA ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបទយូហ្គា
អញ្ញាធិក្រុងបានបើកការដ្ឋានជួសជុលបរិវេណនៅមុខព្រះបរមរាជវាំងដោយរួមមានការរុះរើការ៉ូចាស់ដាក់ការ៉ូថ្មីនិងការដាក់បង្គោលភ្លើងថ្មីជាដើមពលរដ្ឋបានសរសើរចំពោះការរៀបចំថ្មីនេះប៉ុន្តែពលរដ្ឋខ្លះបានទើសចិត្តត្រង់ការជួសជុលនេះហាក់មានភាពយឺតយ៉ាវដែលនាំឲ្យទើសភ្នែកដូច្នេះពួកគេស្នើឲ្យអាជ្ញាធរពន្លឿនការរៀបចំបន្តិចពីព្រោះថាព្រះបរមរាជវាំងជាកន្លែងដ៏សំខាន់ដែលព្រះមហាក្សត្រទ្រង់គង់នៅបើតាមអាជ្ញាធរការដ្ឋានជួសជុលទាំងស្រុងបានបញ្ចប់ហើយនៅឡើយតែការបោះសម្អាតយើងស្ដាប់បាត់យកការរបស់អេងគីមហុងចាខ្ញុំគិតថាបើសិនជាយើងរៀបចំធ្វើឲ្យលឿនចឹងទៅមើលទៅចូលមកវាថាអត់មាននៅមានការដ្ឋាននេះស្កេស្កាកន្លែងហ្នឹងជាកន្លែងមួយដែលយើងគិតថាជារមណីយដ្ឋានអីមួយដែរបងជាកន្លែងស្ដេចគង់ឬក៏ជាកន្លែងសម្រាប់លំហែកាយសម្រាប់ប្រជាជនយើងមិនថាអ្នកនៅក្នុងក្រុងឬក៏នៅអ្នកមកពីក្រកអ្នកមកពីតំបន់ឆ្ងាយៗពេលច្រើនឲ្យតែគាត់មកគាត់សដៅមកលេងនៅហ្នឹងហើយចាអញ្ចឹងបើសិនជាយើងធ្វើឲ្យលឿនទៅក៏វាល្អដែរមើលទៅបរិស្ថានចូលមកឃើញស្អាតទាំងអស់ហ្មងអត់មានរៀបចំទៅនេះបន្តិចទៅនោះបន្តិចនៅអត់តាន់ហើយអញ្ចឹងឯងបងពីបននៅអញ្ចឹងបើគាត់រៀបមិនទាន់ហើយអញ្ចឹងហើយយើងចេះដើរទៅវាមានការនេះវាហើបអិតនឹងទៅមើលទៅវាអត់ស្អាតអញ្ចឹងណាហើយបើថាគាត់ធ្វើហើយគាត់ដាក់បំរាមទៅវាមិនហ៊ានទេដល់គាត់ដាក់គាត់ត្រែងមីក្រូអញ្ចឹងជួនកាលគេដើរហួសមកបាត់ហើយចង់ឲ្យពលានការរៀបចំឲ្យបានលឿនតិចទៅរៀបចំស្មៅសួនអីឲ្យស្អាតឲ្យលឿនតិចទៅបានជាបរិវត្តគាត់មកលេងគាត់បានមកលេងចៅកកអញ្ចឹងនេះគឺជាការថ្លែងរបស់ពលរដ្ឋដែលគាត់មកឲ្យចំណីសត្វព្រាបនៅពេលល្ងាចខ្ញុំគិតថាមានការផ្លាយច្រើនបងទាំងការរៀបចំការ៉ូហើយនេះហើយទៅមើលទៅមនុស្សច្រើនជាងមុនណាបងប៉ុន្តែទេចិត្តត្រង់ការរៀបចំហាក់ដូចជាយឺតយ៉ាវបន្តិចមែនប៉ុន្តែយុវតីរូបនេះពេញចិត្តនឹងការរៀបចំដែលមានភាពស្រស់ស្អាតជាងមុនខណៈរូបគេកំពុងអង្គុយលេងជាមួយមិត្តភ័ក្តិនៅមុខព្រះបរមរាជវាំងចឹងហ្មងវាល្អច្រើនទោះបីជានៅមានមួយពីរក៏ខ្ញុំគិតថាវាប្រសើរច្រើនហើយប៉ុណ្ណឹងបងអ៊ំស្រីម្នាក់ដែលកំពុងអង្គុយលើគែមថ្មមានជាប់ចៅតូចមកជាមួយផងនោះឲ្យដឹងថាគាត់ខានមកមុខវាំងនេះប្រមាណជា6ខែព្រោះតែបញ្ហាសុខភាពតែមកលើកនេះឃើញថាប្លែកច្រើនមើល5 6ខែហើយតែប្រទេសចិត្តហ្នឹងគាត់ថាអ៊ំវាសុខភាពមិនល្អអ៊ំត្រូវដើរដល់មកម្ដងនេះឃើញប្លែកគាត់ធ្វើរៀបអត់រៀបអីពីមុនអត់វាមានគេលកើពេញហ្នឹងអញ្ចឹងណាប្លែកគេធ្វើសួនគេកែប្រែច្រើនបាទហើយមើលទៅមានសណ្ដាប់ធ្នាប់ជាងមុនពីមុនសួនដូចអត់ទាន់សូវធ្វើស្អាតចឹងបាទហើយយ៉ាងញ៉ៃឃើញឥឡូវគេកែប្រែច្រើនស្អាតអ៊ូអូនណានៅមុខវាំងរៀងរាល់ពេលល្ងាចដោយអ្នកខ្លះដើរអង្គុយអ្នកខ្លះថតរូបនិងឲ្យចំណីសត្វព្រាបជាដើមហើយចំណែកជាងជួសជុលក៏បន្តសកម្មភាពធ្វើឲ្យបានលឿនដើម្បីឲ្យឆាប់ចប់ធ្វើការងារបណ្ដាឆ្លៀតមកនិយាយជាមួយខ្ញុំបណ្ដាជាងម្នាក់គាត់បានអះអាងថាការងារនេះនឹងបញ្ចប់ក្នុងពេលវេលាមួយមិនយូរទេបាទមួយថ្ងៃហ្នឹងទៀតហើយយប់ហ្នឹងហ្មងឥឡូវនេះខ្ញុំពុំដើរបោះអាតតាមមុខលាតាមអីហ្នឹងលែអាយហ្នឹងនៅសល់ហើយ1ការ៉េ2ការ៉េហ្នឹងនៅយ៉ាងធំជាងគេនៅហើយជា5ការ៉េនៅតែកំពុងមូលប៉ុណ្ណាហើយសល់មកពួកខ្ញុំដាក់បោះអាតតាមក្រោយលោកអ្នកស្ដាប់ទន្ទឹមនឹងការបើកការដ្ឋានជួសជុលទីធ្លានៅមុខព្រះបរមរាជវាំងតាមរយៈការរុះរើការ៉ូចាស់ដាក់ការ៉ូថ្មីនិងការរៀបចំបង្គោលភ្លើងថ្មីជាដើមនោះទាំងខ្ញុំនិងពលរដ្ឋឯទៀតមកលេងនៅទីនេះឃើញថាកន្លែងខ្លះមានសម្រាមហើរប៉ើងឡើងទៅលើលីឡំជាមួយខ្យល់ធ្វើឲ្យបរិយាកាសកន្លែងខ្លះមិនស្រស់បំព្រងសោះឡើយនៅជុំវិញបរិវេណព្រះបរមរាជវាំងនេះចាហើយតើតទៅនឹងសម្រាប់ខ្ញុំក៏ចង់អំពាវនាវទៅដល់អ្នកមកលេងនឹងទាំងអស់គ្នាបើញ៉ាំហើយចូលរួមយកទៅដាក់ក្នុងធុងសម្រាមកុំញ៉ាំហើយញ៉ាំមកឲ្យទៅហើយញ៉ាំបោះខ្ញុំឃើញថាខ្ញុំថាឲ្យតែខ្ញុំទៅដល់តាណាឃើញសម្រាប់ខ្ញុំដូចជាមានអារម្មណ៍ថាទៅក្នុងចិត្តមែនតែនចាអញ្ចឹងបើសិនជាយើងយល់ដឹងទាំងអស់គ្នាឃើញថាល្អសម្រាប់ប្រទេសយើងក៏ជាមុខមាត់សម្រាប់យើងទាំងអស់គ្នាដែរចាយើងមិនត្រូវបន្ទន់ណាយល់ទៅអាញាធរគាត់មើលមិនហ្វាត់ជ្រុងជ្រោយទេគាត់បានមកត្រឹមប្រាប់យើងចុះបើប្រាប់យើងហើយយើងមិនស្ដាប់យើងមិនធ្វើតាមក៏គាត់អត់ដឹងធ្វើមិនដែរវិធានការចេះតែមានមករហូតប៉ុន្តែខាងអ្នកអនុវត្តគាត់មិនយកចិត្តទុកដាក់គាត់អត់គិតថាសម្រាមហ្នឹងវាផ្ដល់ផលប្រយោជន៍អីឬក៏ផ្ដល់គុណសម្បត្តិអីខ្លះបើសិនជាចូលមកឃើញសម្រាមក៏មើលទៅកន្លែងហ្នឹងកន្លែងរមណីយដ្ឋានមែនតែខ្ញុំឃើញសម្រាមខ្ញុំគិតថាកន្លែងហ្នឹង
តែតងទៅនឹងការរៀបចំគឺអត់ល្អហ្មង មិនខុសពីការថ្លែងរបស់យុវតីដែលមានរាងតូចស្ដើងរូបនេះស្ត្រីជាអ្នកអនាម័យម្នាក់ប្រចាំនៅមុខព្រះបរមរាជវាំងគាត់និយាយទាំងភាពហត់នឿយតែម្ដងថាទោះជាខំបោះសម្អាតយ៉ាងណាក៏មិនឈ្នះដែរព្រោះពលរដ្ឋគាត់មិនសហការនៅក្នុងការជួយថែរក្សាអនាម័យ ដល់ជួយម្អាតគ្នាអត់បានអូនបើថាមិនជួយម្អាតទេមានស្អាតទេខ្លះមិនអាចអីមិននឹងច្រកច្បងច្រកអីគោចោលពួកខ្ញុំកែបមួយប្អូនខ្ញុំថ្ងៃមុនហើយតែអត់ជួយម្អាតទេនៅតែចឹងតែមករកឡើងនៅដល់បោះដល់ម៉ានថ្លៃនៅតែហិចឃីដែរយើងបោះពីមុខគេបាច់នៃព្រែកពីក្រួយចឹងហើយនឹងធ្វើមកឆ្អាតមេនៅឡើងមុខឡើងជូរហើយមេពួកឆ្មៅទៅងើបខ្លះមើលអូនមើលទៅដាំមើលឲ្យជន់គ្នាងាប់ពួកខ្ញុំជួសដល់ម៉ានថ្លៃហ្នឹងគេស្រែករងថ្ងៃហ្នឹងប៉ុន្តែគេអត់ស្ដាប់ដឹងគាត់ធ្វើមិនបើគាត់ស្រែកប៉ូលីសស្រែកពីមុខចូលពីក្រួយស្រែកពីក្រួយចូលពីមុខសម្រាប់ការងារជាអ្នកអនាម័យមិនទទួលបានកម្រៃច្រើនឡើយតែអ្វីដែលធ្វើនាពេលនេះគឺជាចំណែកមួយជួយសង្គមច្រើនជាងមិនគិតអញ្ចឹងទេសម្រាប់ពលរដ្ឋខ្លះបែរជាគិតថាការរក្សាអនាម័យនេះគឺជាកាតព្វកិច្ចរបស់គាត់តែម្នាក់ឯងទៅវិញត្រូវហើយបើជួយម្អាតទេអត់ទៅអីអត់ទៅយ៉ាប់ទេប៉ុន្តែបើគេហូបហើយគេបោះចឹងហូបហើយបោះចឹងអីប៉ូលីសប្រកាសចឹងរហូតតែមិននៅអត់ឈ្នះគេខ្លះមានកូនមានអីមិនអាចកូនអាចអីបោះចោលគ្មានជួយម្អាតនេះទេនេះជាសេះឡៃនោះអូនទៅមើលមកសឹកខ្លាញ់បាទសំណូមពរឲ្យគាត់មកលេងមុខវាំងហ្នឹងជួយសម្រាមអីវិចខ្ចប់ដាក់ធុងសម្រាមឲ្យបានទាំងអស់គ្នាទៅដើម្បីជួយឲ្យទីក្រុងយើងស្អាតមានភ្ញៀវទេសចរមកកាន់តែច្រើនគេមើលឃើញស្អាតហើយមានអនាម័យមើលទៅស្អាតទាំងអស់គ្នាបាទព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង RFA ប្រវត្តិសាស្ត្រពិភពលោកនីតិប្រវត្តិសាស្ត្រពិភពលោករបស់យើងនៅថ្ងៃអាទិត្យទី11កុម្ភៈនេះគឺជាការចាក់ផ្សាយឡើងវិញស្ដីអំពីប្រវត្តិរបស់កាលីលេដែលគេចាត់ទុកថាជាបិតានៃវិទ្យាសាស្ត្រសម័យទំនើបផ្លាស់ប្ដូរពីវិទ្យាសាស្ត្រតាមបែបបុរាណបន្សល់ទុកឲ្យអារីស្ទូតសូមអញ្ជើញស្ដាប់ដូចតទៅនៅវេលាយប់មួយនៅក្នុងខែសីហាឆ្នាំ1609នៅក្នុងក្រុងមួយក្នុងប្រទេសអ៊ីតាលីអាកាសធាតុល្អផ្ទៃមេឃស្រឡះផ្កាយរះប្រងព្រាតអ្នកវិទ្យាសាស្ត្រមួយរូបឈ្មោះថាយ៉ាលីលេដើរចេញពីក្នុងផ្ទះសម្ដៅទៅកាន់សួនច្បារដៃកាន់តេលេស្កូបដ៏ថ្មីស្រឡាងមួយដែលលោកទូកនឹងបង្កើតឡើងដោយខ្លួនឯងហើយចាប់ផ្ដើមធ្វើការសិក្សានិងសង្កេតមើលយ៉ាងលម្អិតទៅលើដួងតារាការសិក្សាដែលនាំទៅរករបបកំហើញដ៏អស្ចារ្យជាច្រើនដែលជាមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រសម័យទំនើបក៏ប៉ុន្តែរបបកំហើញដែលធ្វើឲ្យ Galilei ត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរដល់ខ្លួនឯងនេះគឺជាដំណើររឿងនៃជីវិតនិងស្នាដៃរបស់អ្នកប្រាជ្ញមួយរូបដែលលោក Albert Einstein ចាត់ទុកថាជាបិតានៃវិទ្យាសាស្ត្រGalilei ឈ្មោះពេញ Galileo Galilei កើតនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1564នៅក្នុងទីក្រុង Pisa ប្រទេសអ៊ីតាលីនៅពេលដែល Galilei ចាប់កំណើតឡើងតំបន់អឺរ៉ុបហើយជាពិសេសគឺអ៊ីតាលីកំពុងតែឆ្លងកាត់នៅយុគសម័យដ៏រុងរឿងខាងផ្នែកចំណេះដឹងដែលគេហៅតាមភាសាបារាំងថា La Renaissance ឆ្នាំដែល Galilei កើតក៏ជាឆ្នាំកំណើតរបស់កវីដ៏ល្បីម្នាក់ក្នុងប្រវត្តិសាស្ត្រគឺ William Shakespeare នៅអង់គ្លេសហើយគឺជាឆ្នាំដែលវិចិត្រករនិងស្ថាបត្យករដ៏ល្បីរបស់អ៊ីតាលីម្នាក់ទៀតគឺ Michelangelo ទើបនឹងទទួលមរណភាពGalilei
គឺជាកូនច្បងនៅក្នុងចំណោមបងប្អូនចំនួន6នាក់នៃត្រកូលអ្នកមានឋានៈមធ្យមម្នាក់ដែលមានឪពុកជាតន្ត្រីករឪពុករបស់យ៉ាលីលេត្រូវបានគេស្គាល់ថាជាតន្ត្រីករដែលមានគំនិតបះបោរចូលចិត្តលេងភ្លេងនិងនិពន្ធបទភ្លេងដែលខុសពីទំនៀមទម្លាប់ក្បួនខ្នាតនិងទ្រឹស្ដីតន្ត្រីដែលមានពីមុនយ៉ាលីលេខ្លួនឯងក៏ជាមនុស្សដែលមានគំនិតបះបោរចោទសួរសង្ស័យទៅលើជំនឿនិងទ្រឹស្ដីដែលមានស្រាប់ដោយកាត់ទៅរកឪពុកតាំងពីនៅជាកុមារនៅឡើយយ៉ាលីលេគឺជាក្មេងដែលពូកែឆ្ងល់ចង់ដឹងគ្រប់សពបែបយ៉ាងហើយជារឿយៗយ៉ាលីលេរុះរើឧបករណ៍គ្រប់សពបែបយ៉ាងទាំងអស់ដើម្បីចង់មើលពីគ្រឿងក្នុងនិងអំពីរបៀបដំណើរការរបស់វាហើយព្រមទាំងចេះធ្វើគ្រឿងលេងប្លែកៗប្រកបដោយគំនិតច្នៃប្រឌិតកាលពីដំបូងឡើយយ៉ាលីលេមានចំណង់ចំណូលចិត្តទៅលើដូរតន្ត្រីនិងគំនូរយ៉ាលីលេរៀនគូររូបព្រមទាំងរៀនភ្លេងរហូតចេះបានយ៉ាងស្ទាត់ជំនាញក្រោយមកទៀតនៅពេលដែលត្រូវឪពុកម្ដាយបញ្ជូនឲ្យទៅរៀននៅក្នុងវិហារកាតូលិកយ៉ាលីលេចាប់ផ្ដើមចាប់អារម្មណ៍ទៅលើសាសនារហូតមានបំណងចង់បួសជាសង្ឃកាតូលិកក៏ប៉ុន្តែនៅពេលនោះឪពុករបស់យ៉ាលីលេមិនចង់ឲ្យកូនបួសជាសង្ឃក៏បានជំរុញឲ្យយ៉ាលីលេចេញពីវិហារកាតូលិកហើយទៅចុះឈ្មោះចូលរៀននៅសាកលវិទ្យាល័យពីហ្សាដោយរៀនខាងផ្នែកវិទ្យាសាស្ត្រដោយសារតែនៅពេលនោះគ្រូពេទ្យគឺជាអាជីពមួយដែលអាចរកលុយបានច្រើននៅពេលកំពុងរៀនខាងផ្នែកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យពីហ្សាយ៉ាលីលេបានឮគេនិយាយអំពីមុខវិជ្ជាមួយទៀតគឺគណិតវិទ្យាយ៉ាលីលេចាប់អារម្មណ៍ខ្លាំងលើមុខវិជ្ជានេះដោយសារតែយ៉ាលីលេជឿថាគណិតវិទ្យាគឺជាយានដើម្បីសិក្សាឆ្វេងយល់អំពីអ្វីៗដែលកើតមានឡើងនៅក្នុងធម្មជាតិទាំងអស់យ៉ាលីលេនៅតែបន្តរៀនជំនាញខាងវិទ្យាសាស្ត្រទៅតាមបំណងរបស់ឪពុកក៏ប៉ុន្តែបន្តិចម្ដងយ៉ាលីលេចាប់ផ្ដើមដកចិត្តចេញពីមុខវិជ្ជាវិទ្យាសាស្ត្រដែលជាមុខវិជ្ជាគោលហើយផ្ដោតអារម្មណ៍ខ្លាំងឡើងទៅលើមុខវិជ្ជាគណិតវិទ្យានៅទីបំផុតយ៉ាលីលេត្រូវប្រឡងធ្លាក់ខាងវិទ្យាសាស្ត្រហើយនៅឆ្នាំ1585យ៉ាលីលេបានបញ្ចប់ការសិក្សារយៈពេល4ឆ្នាំនៅសាកលវិទ្យាល័យដោយមិនទទួលបានសញ្ញាបត្រអ្វីទាំងអស់ត្រឡប់ទៅដល់ផ្ទះវិញយ៉ាលីលេដែលគ្មានសញ្ញាបត្រអាចប្រកបរបរជាគ្រូពេទ្យក៏បែរទៅជាចាប់យករបរជាអ្នកបង្រៀនគណិតវិទ្យាក្រៅម៉ោងជាលក្ខណៈឯកជនហើយក្នុងពេលជាមួយគ្នាយ៉ាលីលេចំណាយពេលសិក្សាស្រាវជ្រាវពង្រឹងចំណេះដឹងខ្លួនឯងព្រមទាំងយកចំណេះដឹងនិងគំនិតច្នៃប្រឌិតរបស់លោកទៅបង្កើតជាឧបករណ៍ប្រើប្រាស់មួយចំនួនដែលប្លែកមិនធ្លាប់មានហើយដែលមានប្រយោជន៍ច្រើននៅក្នុងសង្គមបន្តិចម្ដងស្នាដៃរបស់យ៉ាលីលេត្រូវបានល្បីសុសសាយហើយនៅឆ្នាំ1589នៅក្នុងវ័យ25ឆ្នាំយ៉ាលីលេត្រូវបានគេផ្ដល់មុខងារឲ្យធ្វើជាសាស្ត្រាចារ្យខាងគណិតវិទ្យានៅឯសាកលវិទ្យាល័យពីហ្សាទីដែលលោករៀនធ្លាក់មិនបានសញ្ញាបត្រកាលពី4ឆ្នាំមុនក៏ប៉ុន្តែការបង្រៀននៅសាកលវិទ្យាល័យពីហ្សានេះមិនមានរយៈពេលយូរប៉ុន្មាននោះទេដោយសារតែគំនិតបដិវត្តន៍និងបះបោររបស់យ៉ាលីលេវាផ្ទុយស្រឡះពីគំនិតអភិរក្សនិយមរបស់សាកលវិទ្យាល័យនៅសាកលវិទ្យាល័យពីហ្សារាល់សេចក្តីបង្រៀនទាំងអស់ចាំបាច់ត្រូវតែឈរទៅលើគោលការណ៍ដែលបានបន្សល់ទុកដោយអ្នកប្រាជ្ញក្រិកជាពិសេសគឺអារីស្តូតដែលបានបង្កើតទ្រឹស្ដីជាច្រើនទាំងខាងផ្នែកទស្សនវិជ្ជានិងវិទ្យាសាស្ត្រយ៉ាលីលេវិញធ្វើខុសពីទំនៀមទម្លាប់របស់សាកលវិទ្យាល័យដោយនៅក្នុងពេលបង្រៀនសាស្ត្រយ៉ាលីលេបានធ្វើការចោទសួរជជែកដេញដោលនិងបង្ហាញពីមន្ទិលសង្ស័យចំពោះទ្រឹស្ដីខ្លះរបស់អារីស្តូតនៅឆ្នាំ1591បង្រៀនបានត្រឹមតែ3ឆ្នាំ
កិច្ចសន្យារបស់ Galilei នៅសាកលវិទ្យាល័យ Pisa ត្រូវបញ្ចប់ហើយ Galilei ត្រូវក្លាយទៅជាអ្នកអត់ការងារធ្វើដើរទាត់ខ្យល់ព្រមពេលជាមួយគ្នានោះស្ថានភាពគ្រួសាររបស់ Galilei ត្រូវជួបនឹងភាពត្រដាប់ត្រឌួលយ៉ាងខ្លាំងដោយសារតែឪពុករបស់ Galilei ត្រូវទទួលមរណភាពហើយម្ដាយនិងប្អូនស្រី2នាក់ផ្សេងទៀតពឹងផ្អែកខ្លាំងលើ Galilei ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារសំណាងល្អប្រមាណត្រឹមតែ1ឆ្នាំក្រោយមក Galilei ត្រូវបានសាកលវិទ្យាល័យមួយផ្សេងទៀតហៅទៅបង្រៀនគឺសាកលវិទ្យាល័យប៉ាឌូនៅពេលនោះ Galilei កំពុងតែស្ថិតនៅក្នុងសភាពក្រីក្រខ្លាំងរហូតគ្មានលុយសោះក្នុងការធ្វើដំណើរហើយត្រូវធ្វើដំណើរដោយថ្មើរជើងទៅកាន់សាកលវិទ្យាល័យប៉ាឌូដែលមានចម្ងាយរហូតដល់ទៅ160គីឡូម៉ែត្រពីផ្ទះក៏ប៉ុន្តែប៉ុន្មានឆ្នាំនៅប៉ាឌូត្រូវបាន Galilei រាប់ថាជារយៈពេលដ៏មានសុភមង្គលមួយនៅក្នុងជីវិតរបស់លោកសាកលវិទ្យាល័យប៉ាឌូមិនត្រឹមតែផ្ដល់ប្រាក់ខែច្រើនជាងនោះទេក៏ប៉ុន្តែជាងនេះទៅទៀតវាគឺជាកន្លែងដែលប្រកាន់យកនូវគំនិតសេរីនិយមបានចំហឲ្យសាស្ត្រាចារ្យនិងនិស្សិតប្រកាន់យកនូវគំនិតផ្ទាល់ខ្លួនផ្ទុយស្រឡះពីគំនិតអភិរក្សនិយមនៅសាកលវិទ្យាល័យ Pisa គំនិតបដិវត្តនិងបះបោររបស់ Galilei មិនត្រឹមតែមិនត្រូវបានគេហាមឃាត់ផ្ទុយទៅវិញសាកលវិទ្យាល័យប៉ាឌូបានតែងតាំង Galilei ឲ្យធ្វើជាប្រធានផ្នែកគណិតវិទ្យាហើយបន្តកាន់តំណែងនេះអស់រយៈពេល18ឆ្នាំនៅក្នុងសាកលវិទ្យាល័យដែលមានគំនិតសេរីនិយមនេះហើយដែល Galilei បានធ្វើការសិក្សាពិសោធន៍ស្រាវជ្រាវនិងរកឃើញនូវគោលការណ៍សំខាន់ៗជាច្រើនទាំងខាងផ្នែកគណិតវិទ្យានិងខាងផ្នែកវិទ្យាសាស្ត្រជាទូទៅដែលបើកផ្លូវទៅរកបដិវត្តន៍ដ៏សំខាន់មួយខាងផ្នែកវិទ្យាសាស្ត្រគឺចេញពីវិទ្យាសាស្ត្រតាមបែបបុរាណពីសម័យកាល Aristotle ដែលភាគច្រើនផ្អែកទៅលើទស្សនវិជ្ជាលីលំទៅនឹងជំនឿសាសនាហើយឈានជើងទៅរកវិទ្យាសាស្ត្រសម័យទំនើបដែលមានមូលដ្ឋានគ្រឹះឈលលើការសង្កេតនិងការពិសោធន៍ជាក់ស្ដែងវិទ្យុបារាំង RFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFE 92 MHz នៅភ្នំពេញនិង